ចាប់ពីថ្ងៃនេះតទៅខ្ញុំហើយនឹងលោកគ្រូផាន់អត់មានពាក់ព័ន្ធអីទៀតទេគឺបើនិយាយសឹងថាមិនបាច់រាប់អានទេចាប់ថ្ងៃទៅក៏បានឡុងពិសិដ្ឋនឹងមានស៊ូគ្រប់គ្រាន់ហើយខ្ញុំចង់គាត់ថាវាយ7ទឹកក៏បានដែរ នោះ អញ្ចឹងណាតែខ្ញុំប្រាប់ថាឥឡូវបើថាអត់វាយបើថា7ទឹកក៏បានដែរយើងវាយអ្នកណាអត់ស្លាប់មិនបាច់ពាក់ខ្សែក្រវ៉ាត់ហ្មង បងប្អូនមិញខ្ញុំជួបលោកជាមួយនឹងលោកគ្រូរីគីហើយខ្ញុំចង់សួរបញ្ជាក់រឿងអត់យោគយល់បានន័យថាម៉េចហើយគាត់ក៏បានបញ្ជាក់ដែរអូយវាស្ដាប់ទៅគឺថាស៊ីសាច់ហត់ឈាមមែនតើ ហើយយើងអត់តបានដល់ដល់ថ្ងៃប្រកួតទេណាប៉ុន្តែវាទៅសង្គ្រាមនេះមិនធម្មតាទេសម្រាប់លោកពិសិដ្ឋជាមួយពេជ្រចង្ហាក់វាយសន្លប់បានបានពាក់ខ្សែក្រវ៉ាត់ គូ បាទជំរាបសួរ គូពាក្យថាអត់យោគយល់បានន័យថាម៉េចគូ អូអត់យោគយល់នេះមានន័យថាចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃប្រកួតខ្ញុំហើយនឹងលោកគ្រូផាន់គឺអត់មានការចរចាអីបន្ថែមទេ អត់មានជាប់ពាក់ព័ន្ធ អ ទេ ត់មានពាក់ព័ន្ធអីទៀតទេគឺបើនិយាយសឹងថាមិនបាច់រាប់អាននេះចាប់ថ្ងៃទៅក៏បានដែរចាំប្រកួតហើយចាំរាប់អាននេះវិញ ចុះសម្រាប់លោកពិសិដ្ឋគិតមិនវាយដល់ដៃ ឡុងពិសិដ្ឋហើយនឹងពេជ្រចង្ហាក់គឺគ្មានករណីយោគយល់ទេវាយអត់ដកដៃបាទឥឡូវខ្ញុំបើគាត់និយាយព្រឹកមិញគាត់ថាឡុងពិសិដ្ឋនឹងមានស៊ូគ្រប់គ្រាន់ហើយខ្ញុំចង់គាត់ថាវាយ7ទឹកក៏បានដែរ នោះ អញ្ចឹងណាតែខ្ញុំប្រាប់ថាឥឡូវបើថាអត់វាយបើថា7ទឹកក៏បានដែរយើងវាយអ្នកណាអត់ស្លាប់មិនបាច់ពាក់ខ្សែក្រវ៉ាត់ហ្មង អូវាយយកស្លាប់ហ្មងគូ បើវាយយកស្លាប់ចាំពាក់ខ្សែក្រវ៉ាត់ព្រោះយើងចាញ់គាត់មួយហើយគីឡូ60 បាទ យើងវាយតតអស់ខ្យល់សុំគាត់ចាញ់ហ្មង អូអញ្ចឹងលោកពិសិដ្ឋវិញ ឥឡូវគាត់និយាយថាព្រឹកមិញគាត់ថាវាយ7ទឹកក៏បានដែរអញ្ចឹងបើ7ទឹកដដែលវាយហ្មងអ្នកណាស្លាប់អ្នកណាឈ្នះផ្ដាច់ដៃគូស្លាប់គឺពាក់ខ្សែក្រវ៉ាត់ អូមិនប្រកាសរឿងទឹកទេ បាទមិនបាច់វាយនឹងទឹកទេឥឡូវបើថាគាត់ចង់ហ៎នៅ CTN ថ្ងៃទី17ម៉ោង8យប់កម្មវិធីរបស់ Gainsberg អូវាយវាយមកស្លាប់បងប្អូនយើងបាទស្ដាប់ឲ្យតន់វាយយកមកស្លាប់ប្រោយមានការយោគយល់ទេ